សួស្តីអ្នកទាំងអស់គ្នាបាទវិលត្រឡប់មកជួបជាមួយនឹងខ្ញុំបាទជាមួយនឹងគ្រូធំសម្រាប់ឆ្នោតយួនបាទថ្ងៃទី3ខែ7ឆ្នាំ2026បាទសម្រាប់ថ្ងៃនេះក៏មិនខុសពីថ្ងៃម្សិលមិញគឺយើងមាននៅតម្រុយលេខតូចបាទលេខពិសេសសម្រាប់ចែកជូនទៅកាន់បងប្អូនដូចយលតាដែលនិយមលេងទាំងអស់គ្នាយកទៅធ្វើការផ្សងសំណាងដោយសង្ឃឹមថាបងប្អូននឹងទទួលបានលេខសំណាងទាំងអស់គ្នាបាទចាំបងប្អូនកុំភ្លេចត្រៀមប៊ិចត្រៀមកដាស់ហើយកុំភ្លេចជួយចុច follow page ចុច like ចុច subscribe ម្នាក់មួយផងដាក់សញ្ញារូបកណ្ដឹងផងបាទដើម្បីជាភាពងាយស្រួលក្នុងការទទួលបាននូវវីដេអូថ្មីៗមុនគេជារៀងរាល់ថ្ងៃបាទសម្រាប់វេលាម៉ោង10កន្លះបាទសម្រាប់ឆ្នោតយួនថ្មីបាទបងប្អូនសូមអូសខ្ទង់20និងខ្ទង់50បាទសម្រាប់លេខបូកប៉ុសគឺយើងបូក26 27ហើយចំណែកខ្ទង់50យើងយក50គាត់51បាទចំណែកឯម៉ោង1កន្លះគឺបងប្អូនពុកម៉ែមីទាំងអស់គ្នាបាទសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីនេះគឺយើងយកខ្ទង់9និងខ្ទង់7បាទបាទសម្រាប់លេខត្រេពោ ABC នេះគឺបងប្អូនសូមលេង9គាត់91បាទ9គាត់91ហើយចំណែកខ្ទង់7នេះគឺពួកម៉ែមីទាំងអស់គ្នាបាទគឺយើងយក73និង74លេខ ABCD ដូចគ្នាបាទអញ្ចឹងយើងបន្តទៅមុខទៀតសម្រាប់បងប្អូនពុកម៉ែមីទាំងអស់គ្នាដែលនិយមលេងឆ្នោតយន្តចាស់សម្រាប់ម៉ោង4កន្លះម៉ោង6កន្លះយើងក៏មាននៅតម្រុយលេខល្អឲ្យបងប្អូនលេងហើយបងប្អូនក៏កុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីជាការផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទដើម្បីរៀបចំនៅវីដេអូចែកជូនទៅកាន់បងប្អូនជារៀងរាល់ថ្ងៃបាទម៉ោង6កន្លះយើងយកខ្ទង់9និងខ្ទង់8បាទសម្រាប់ខ្ទង់9ខ្ទង់8នេះយើងបុក98 99បាទហើយខ្ទង់8យើងយក8គាត់81បុក A B C D សម្រាប់ម៉ោង6កន្លះវិញយើងយកខ្ទង់40និងខ្ទង់10បាទពួកម៉ាមីបាទសម្រាប់លេខបុកយើងបុក16 17ហើយ40នេះយើងយក41 42លេខ A B C គ្នាបាទចឹងអរគុណបងប្អូនដែលបានចំណាយពេលវេលាជូនពរត្រូវឆ្នោតទាំងអស់គ្នាសូមគោរពលា។